្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាគោលការណ៍ណែនាំសម្រាប់អស់អ្នកដែលកើតទុកព្រះគម្ពីរម៉ាថាយជំពូក5ខ4អ្នកណាសោកសៅអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់នឹងសម្រាលទុកពួកគេព្រះគម្ពីរម៉ាថាយជំពូក5ខ4ព្រះមិនអស្ដាប់ជាទីមេត្រីតាំងពីម្ដាយរបស់យើងបានចែកឋានទៅបងស្រីរបស់ខ្ញុំមិននិយាយអំពីរឿងនេះឡើយវាហាក់ដូចជាគាត់ចង់លាក់ទុករឿងនោះហើយធ្វើពើថាវាមិនបានកើតឡើងនេះជាសម្បត្តិមួយមកពីមិនអ្នកស្ដាប់ម្នាក់ដែលគិតពីអ្វីដែលគាត់អាចធ្វើបានដើម្បីជួយដល់បងស្រីរបស់គាត់ពេលខ្លះយើងគិតថាការប្រងើយកន្តើយចំពោះការឈឺចាប់ឬការបាត់បង់នឹងធ្វើឲ្យបញ្ហារសាត់បាត់ទៅប៉ុន្តែតាមពិតទៅយើងគ្រាន់តែទប់វាប៉ុណ្ណោះហើយបើអារម្មណ៍នោះកប់ទុកកាន់តែយូរវាប្រៀបបីដូចជាភ្នំភ្លើងនៃអារម្មណ៍ដែលយើងព្យាយាមលាក់ទុកនៅខាងក្នុងយើងចឹងដែរនាងរស់ស្ថិតនៅក្នុងស្ថានភាពនេះនៅពេលដែលប្អូនប្រុសអាយុ6ឆ្នាំរបស់នាងបានស្លាប់ដោយសារជំងឺមហារីកនាងបានលាក់ទុកអារម្មណ៍ឈឺចាប់របស់នាងនាងមិនដែលយំឡើយនាងគ្រាន់តែនិយាយថាដេវីតទៅនៅជាមួយព្រះអម្ចាស់ហើយទាំងបានថែមទៀតថាហេតុអ្វីបានជាខ្ញុំគួរតែកើតទុករយៈពេល2ឆ្នាំនាងបានទប់អារម្មណ៍ឈឺចាប់របស់នាងហើយបន្ទាប់មកនាងបានទំលាយវាចេញភ្នំភ្លើងនៃការឈឺចាប់បានផ្ទុះឡើងហើយវាបានបំផ្លាញជីវិតរបស់នាងព្រះយេស៊ូវបានមានបន្ទូលថាអ្នកណាសោកសៅអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់នឹងសម្រាលទុកពួកគេព្រះគម្ពីរម៉ាថាយជំពូក5ខ4ទ្រង់កំពុងតែប្រាប់យើងថាបើគ្មានការសោកសៅទេនោះក៏គ្មានការសម្រាលទុកឬការព្យាបាលដែរជាក់ស្ដែងណាស់ជីវិតនេះពោពេញទៅដោយទុក្ខលំបាកនិងការឈឺចាប់នៅពេលដែលលោកអ្នកជួបនូវសោកនាដកម្មក្នុងជីវិតគោលការណ៍ណែនាំដ៏សាមញ្ញទាំង3ខាងក្រោមនេះអាចជួយលោកអ្នកបានត្បិតវាស្របតាមអ្វីដែលព្រះយេស៊ូវបានមានបន្ទូលគោលការណ៍ណែនាំទី1បញ្ចេញអារម្មណ៍សោកសៅរបស់អ្នកចុះនោះវាជាភាពសោកសៅដែលព្រះយេស៊ូវមានបន្ទូលនិយាយអំពីការឈឺចាប់នោះចុះជួយនិយាយអំពីការបាត់បង់នោះទៅវាមិនអីទេដែលស្រក់ទឹកភ្នែកនោះត្បិតវានឹងធ្វើឲ្យអារម្មណ៍របស់អ្នកបានធូរស្រាលឡើងវិញចូលរំលឹកពីពេលដ៏មានតម្លៃដែលលោកអ្នកនៅជាមួយគ្នាអនុស្សាវរីយ៍ផ្សេងផ្សេងហើយអ្វីដែលអ្នកមិនត្រូវធ្វើចូលគុំបង្កឲ្យមានការឈឺចាប់និងពិរុទ្ធភាពការទៅធ្ងន់ធ្ងរតាមរយៈការគិតបែបដូចថាដោយសារតែយើងចេះដោយសារតែបញ្ហារបស់យើងធ្វើឲ្យមានការបាត់បង់ដ៏ធំនេះកើតឡើងឬក៏យ៉ាងណាសូមមេត្តាគុំស្ដីបន្ទោសអ្នកដទៃបើគេជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវពិតប្រាកដសូមជឿខ្ញុំចុះនោះមនសិការរបស់គេនឹងប្រាប់គេអំពីទង្វើទាំងនេះមិនខានគុំលាក់ទុករូបភាពឬសិភើកំរងអនុស្សាវរីយ៍ឡើយគ្រាន់តែបើកវាមើលម្ដងម្កាលដើម្បីរំលឹកឡើងវិញនៅរឿងរ៉ាវល្អល្អអនុស្សាវរីយ៍ផ្សេងផ្សេងគោលការណ៍ណែនាំទី2ចូលមានជំនឿនេះមានន័យថាលោកអ្នកបន្តប្រាប់ខ្លួនឯងអំពីអ្វីដែលអ្នកដឹងថាជាការពិតសេចក្តីពិតនោះគឺថាព្រះជាម្ចាស់ស្រឡាញ់អ្នកហើយទ្រង់ជាជំរកដែលអ្នកអាចជ្រកកោនបានថ្ងៃមួយលោកអ្នកនឹងយល់ពីស្ថានភាពដែលលោកអ្នកជួបនោះមិនខានខ្ញុំជឿថាបើយើងមិនជួបស្ថានភាពលំបាកនៅក្នុងជីវិតទេ
នោះយើងនឹងមិនអាចដឹងឬមានពិសោធន៍ពីព្រះគុណដ៏គ្រប់គ្រាន់របស់ទ្រង់មកដល់យើងនោះឡើយគោលការណ៍ណែនាំទី3បង្ហាញចេញសេចក្តីសង្ឃឹមរបស់អ្នកតើទីរក់អាចទៅស្ថានសួគ៌បានដែរឬទេមែនហើយតើថ្ងៃមួយយើងនឹងទៅនៅជុំគ្នាដែរឬទេមែនហើយតើព្រះជាម្ចាស់នឹងជូតទឹកភ្នែករបស់យើងដែរឬទេមែនហើយគោលដៅនៃព្រះគម្ពីរសញ្ញាថ្មីគឺផ្ដោតទៅលើភាពអកលហើយនៅពេលដែលអ្នកជឿជាក់លើសេចក្តីពិតដ៏មានតម្លៃទាំងនេះនោះលោកអ្នកអាចបង្ហាញចេញនូវសេចក្តីសង្ឃឹមដែលមាននៅខាងក្នុងអ្នកនឹងទទួលបានការសម្រាលទុក្ខជាប្រកបចូលចាំអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវអ្នកណាសោកសៅអ្នកនោះមានសុភមង្គលហើយត្បិតព្រះជាម្ចាស់នឹងសម្រាលទុក្ខពួកគេការសម្រាលទុក្ខនោះចេញពីប្រភពចំនួន3គឺពីព្រះជាម្ចាស់ពីក្រុមគ្រួសារនិងមិត្តភ័ក្តិដែលលើកទឹកចិត្តលោកអ្នកនិងបទកម្ពីដែលមិនចេះកុហកឡើយជាការពិតយើងសោកស្ដាយយើងសោកសៅយើងហូរទឹកភ្នែកដោយសារការបាត់បង់រធំនៃសមាជិកក្រុមគ្រួសារប៉ុន្តែព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងថាការស្លាប់ការទទួលមរណភាពរបស់អស់អ្នកដែលជឿដល់ទ្រង់របស់កូនព្រះអង្គគឺជាការពិសេសដល់ព្រះនេត្រទ្រង់វិញព្រះគម្ពីរទំនុកដំកើងជំពូក116ខ15នៅពេលដែលលោកអ្នកអានព្រះគម្ពីរសញ្ញាថ្មីនោះអ្នកនឹងធ្វើសេចក្តីសន្និដ្ឋានថាសម្រាប់កូនរបស់ព្រះវាគ្មានរឿងចៃដន្យឡើយអ្វីៗគ្រប់យ៉ាងសុទ្ធតែមានហេតុផលរបស់វាប៉ុន្តែទោះបីជាមានរឿងអ្វីខ្លះដើមក៏ដោយទ្រង់តែងតែយកចិត្តទុកដាក់និងខ្វល់ខ្វាយចំពោះយើងជានិច្ចនៅពេលដែលលោកអ្នកមានអារម្មណ៍ឈឺចាប់និងឯកោព្រះហស្ថរបស់ព្រះតែងតែចាំកំសាន្តចិត្តអ្នកជានិច្ចដូច្នេះនៅពេលដែលលោកអ្នកមិនយល់ឬមើលមិនឃើញហេតុផលសម្រាប់ជីវិតចូលបន្តជឿលើអ្វីដែលលោកអ្នកដឹងថាជាសេចក្តីពិតលោកពូលបានសរសេរថាខ្ញុំជឿជាក់ថាទោះបីសេចក្តីស្លាប់ក្តីជីវិតក្តីទេវតាក្តីវត្ថុស័ក្តិសិទ្ធិនានាក្តីបច្ចុប្បន្នកាលក្តីអនាគតកាលក្តីអំណាចនានាក្តីអ្វីអ្វីដែលនៅស្ថានលើក្តីនៅស្ថានក្រោមក្តីឬអ្វីអ្វីផ្សេងទៀតដែលព្រះជាម្ចាស់បង្កើតមកក្តីក៏ពុំអាចបំបែកយើងចេញពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលព្រះអង្គបានសម្ដែងឲ្យយើងឃើញក្នុងព្រះគ្រីស្ទយេស៊ូវជាអម្ចាស់នៃយើងឡើយព្រះគម្ពីររ៉ូមជំពូក8ខ38ដល់ខ39ហើយវានៅតែជាការពិតមកដល់ពេលសប្ដាហ៍នេះសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីររ៉ូមជំពូក8ពីខ31ដល់ខ39អំបញ្ញមិញនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org